자, 우리 로마서 제6강 시작하도록 하겠습니다. Chứ như mìnhចាប់ផ្ដើមởមេរៀនរ៉ូមកូពីរ៉ូមរបស់យើងគឺមេរៀនទី6 예, 믿음에서 믿음으로 6강은 모두가 다 죄인이라면 도대체 누가 구원받나요? 입니다. trongមេរៀនទី6របស់យើងមានចំណងជើងថាប្រសិនបើមនុស្សទាំងអស់សុទ្ធតែជាមនុស្សបាបដូច្នេះតើអ្នកណាទទួលបានសេចក្តីសង្គ្រោះ 예, 우리 로마서 3장 19절부터 24절 말씀입니다. គឺយើងនឹងអានខគម្ពីររ៉ូមជំពូកទី19ដល់24 19 24ខ្ញុំអានមុន19ពីឯគ្រប់ទាំងសេចក្តីដែលក្រឹតវិន័យបង្គាប់នោះយើងដឹងថាបង្គាប់ដល់តែពួកអ្នកដែលនៅក្នុងបន្ទុកក្រឹតវិន័យទេដើម្បីឲ្យគ្រប់ទាំងមាត់ត្រូវបិទហើយឲ្យលោកីទាំងមូលជាប់មានទោសនៅចំពោះព្រះ ហេតុនោះបានជាគ្មានមនុស្សណាបានរាប់ជាសុចរិតនៅចំពោះទ្រង់ដោយអាងការប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយត្បិតក្រឹតវិន័យគ្រាន់តែសម្ដែងឲ្យស្គាល់ពីអំពើបាបប៉ុណ្ណោះ ប៉ុន្តែឥឡូវនេះកើតវិន័យប៉ុន្តែឥឡូវនេះក្រៅពីកើតវិន័យសេចក្តីសុចរិតផងព្រះដែលមានទាំងកើតវិន័យនិងពួកហោរាធ្វើបន្ទាល់ឲ្យផងនោះបានលេចចេញមកហើយ គឺជាសេចក្តីសុចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេ ពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះ តែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសុចរិតទៅទេដោយសារសេចក្តីប្រោះលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវ អាមែន 아멘. 예, 지난주까지 살펴본 내용에 의하면 도덕주의자도 또 유대인들도 죄를 이기지 못한다 말씀했습니다. បើយើងរំលឹកមេរៀនចាស់ដែលយើងរៀនអាទិត្យមុនគឺយើងនិយាយថាយើងរៀនអំពីអ្នកដែលនិយមក្រឹតក្រមសីលធម៌អ្នកដែលនឹងពួកសាសយូដាក៏ពួកគេមិនអាចយកឈ្នះអំពើបាបបានដែរ 율법을 지켜서 하나님 앞에 의롭게 될 수 없다라는 것입니다. គឺមានន័យថាពួកយើងមនុស្សមិនអាចឈរនៅចំពោះព្រះជាម្ចាស់ដោយសេចក្តីសុចរិតតាមរយៈការគោរពក្រឹតវិន័យនោះទេ 그러면 하나님께서는 왜 율법을 주신 걸까요? អញ្ចឹងសួរថាមិនព្រះអង្គព្រះជាម្ចាស់ប្រទានក្រឹតវិន័យឲ្យមនុស្ស 하나님께서는 왜 유대인들도 지키지 못하는 율법을 사람들에게 주신 걸까요? សួរថាហេតុអ្វីបានជាព្រះជាម្ចាស់ប្រទានក្រឹតវិន័យឲ្យពួកយើងសូម្បីតែពួកសាសយូដាក៏ពួកគេមិនអាចគោរពតាមក្រឹតវិន័យនឹងផង 하나님은 왜 인간들이 지키지도 못할 살지도 못할 율법을 우리 양심의 마음에 주신 걸까요? អញ្ចឹងថាតើហេតុអ្វីបានជាព្រះជាម្ចាស់បានដាក់ក្រឹតវិន័យនឹងចូលមកក្នុងមនសិការនៃមនុស្សយើងម្នាក់ដែលសូម្បីតែយើងនឹងមិនអាចរស់តាមក្រឹតវិន័យនឹងផងនឹង 이에 대한 성경적인 대답은 하나님은 율법을 구원을 얻을 수 있는 어떤 기준으로 주신 것이 아닙니다. ចម្លើយសម្រាប់សំណួរនេះនៅក្នុងព្រះគម្ពីរបានឆ្លើយថាព្រះជាម្ចាស់មិនបានប្រទានក្រឹតវិន័យជាបទដ្ឋានឬមកជាស្តង់ដារអំពីការទទួលបានសេចក្តីសង្គ្រោះនោះទេតែសម្រាប់ឲ្យយើងដឹងថា 하나님께서 율법을 주신 이유는 의의 기준, 하나님께서 정하신 기준이 무엇인지 알려주시기 위해서 주신 겁니다. គឺព្រះអង្គឲ្យក្រឹតវិន័យឲ្យមនុស្សដើម្បីឲ្យមនុស្សដឹងថាអ្វីគឺជាសេចក្តីសុចរិតតើបទដ្ឋាននៃសេចក្តីសុចរិតជាអ្វី 즉 하나님은 인간이 절대로 하나님의 정하신 그 의의 기준에 도달할 수 없음을 알게 하려고 율법을 주신 겁니다. អញ្ចឹងបើយើងនិយាយម្យ៉ាងទៀតមានថាព្រះជាម្ចាស់ប្រទានក្រឹតវិន័យឲ្យមនុស្សយើងដើម្បីឲ្យមនុស្សយើងដឹងថាមនុស្សយើងមិនអាចធ្វើអ្វីឲ្យដល់ឲ្យគ្រប់សេចក្តីសុចរិតរបស់ព្រះជាម្ចាស់នោះឡើយ 로마서 3장 19절 នៅក្នុងគម្ពីររ៉ូមជំពូកទី3ខទី19គឺបានចែងរីឯគ្រប់ទាំងសេចក្តីដែលក្រឹតវិន័យបង្គាប់នោះយើងដឹងថាបង្គាប់ដល់តែពួកអ្នកដែលនៅក្នុងបន្ទុកក្រឹតវិន័យទេដើម្បីឲ្យគ្រប់ទាំងមាត់ត្រូវបិទហើយឲ្យលោកីទាំងមូលជាប់មានទោសនៅចំពោះព្រះ 율법은 우리 사람들이 잘났다고 하는 것을 막기 위해서 깨닫기 위해서 주신 겁니다. គឺមានថាព្រះអង្គប្រទានក្រឹតវិន័យឲ្យពួកយើងដើម្បីកុំឲ្យពួកយើងនឹងមានអំណួតអួតថាខ្លួនឯងនឹងបកកែ
율법은 인간이 죄인임을 깨닫기 위해서 주신 것이지 그 점검표이지 구원받는 그런 기준이 아닙니다. អញ្ចឹងមានថាវាដូចជាបញ្ជីមួយដើម្បីឲ្យយើងផ្ទៀងផ្ទាត់ថាយើងនឹងជាមនុស្សមានបាបឲ្យយើងដឹងថាយើងជាមនុស្សមានបាបតែប៉ុណ្ណោះប៉ុន្តែវាមិនមែនជារបស់ដែលធ្វើឲ្យយើងទទួលបានសេចក្តីសង្គ្រោះទេ 즉 율법을 지켜서 구원받을 수 있는 사람은 단 한 사람도 없습니다. អញ្ចឹងមានន័យថាអត់មាននរណាម្នាក់សូម្បីតែម្នាក់ក៏មិនមាននរណាម្នាក់ដែលទទួលបានសេចក្តីសង្គ្រោះដោយសារតែការគោរពក្រឹតវិន័យនោះឡើយ 네, 로마서 3장 20절. រ៉ូម៉ាជំពូកទី20កូមីនជួយអានមួយ ហេតុនោះបានជាគ្មានមនុស្សណាបានរាប់ជាសុចរិតនៅចំពោះទ្រង់ដោយអាងការប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយត្បិតក្រឹតវិន័យគ្រាន់តែសម្ដែងឲ្យស្គាល់អំពើបាបប៉ុណ្ណោះ 그러므로 우리가 율법을 알면 알수록 우리가 거룩해지는 것이 아니라 우리가 죄인인 것을 깨닫게 됩니다. អញ្ចឹងបើសិនជាយើងរត់តែស្គាល់ក្រឹតវិន័យមិនមែនធ្វើឲ្យយើងរត់តែកាច់ជាសុចរិតនោះឡើយក៏ប៉ុន្តែវាធ្វើឲ្យយើងរត់តែដឹងថាយើងជាមនុស្សមានបាប 그러므로 사람은 자기의 어떤 행위, 노력을 통해서 구원을 받으려고 해서는 안 됩니다. អញ្ចឹងហើយសម្រាប់មនុស្សយើងមិនអាចមានចិត្តចង់ទទួលសេចក្តីសង្គ្រោះតាមរយៈអ្វីដែលយើងប្រព្រឹត្តនោះឡើយ 도덕과 율법은 길이 아니라고 분명하게 말씀하고 있습니다. អញ្ចឹងព្រះបន្ទូលប្រាប់យើងយ៉ាងច្បាស់ថាក្រមសីលធម៌និងក្រឹតវិន័យវាមិនមែនជាផ្លូវនាំយើងទៅរកសេចក្តីសង្គ្រោះទេ 여기 그림을 보면 우리 인간은 죄인이죠. បើយើងមើលរូបភាពហ្នឹងគឺថាមនុស្សយើងគឺជាមនុស្សមានបាប 불경건하고 불의를 행합니다. ហើយពួកយើងធ្វើអំពើទង្មើល្មើហើយនឹងយើងធ្វើសេចក្តីទុច្ចរិត 불경건은 하나님의 존재를 거부하는 것, 자기 마음대로 살겠다고 하는 것이고 គឺសេចក្តីទង្មើល្មើហ្នឹងគឺជាការដែលយើងបដិសេធមិនបម្រើព្រះជាម្ចាស់គឺរស់តាមចិត្តខ្លួនឯងគេហៅថាសេចក្តីទង្មើល្មើ 불의는 그렇게 함으로 인해서 우리 사람들이 짓는 그 모든 죄를 불의라고 합니다. អញ្ចឹងសម្រាប់សេចក្តីទុច្ចរិតហ្នឹងគឺជាអ្វីដែលយើងធ្វើសេចក្តីអាក្រក់ដែលយើងធ្វើដោយសារតែយើងមិនព្រមគោរពព្រះជាម្ចាស់ 그래서 사람들이 양심이나 도덕적인 길을 통해서 구원을 받으려고 하는데 아니죠. អញ្ចឹងសម្រាប់មនុស្សយើងគេចង់បានគេជាយើងចង់បានសេចក្តីសង្គ្រោះតាមរយៈការគោរពសិលធម៌ឬមួយក៏តាមរយៈការធ្វើតាមមនសិការចិត្តខ្លួនឯងក៏ប៉ុន្តែវាមិនមែនជាផ្លូវហ្នឹងទេ 도덕주의자들은 그냥 실패했을 뿐입니다. អញ្ចឹងអ្នកដែលគាត់គោរពតាមសិលធម៌គាត់ព្យាយាមធ្វើល្អហ្នឹងអានឹងចុងក្រោយគាត់បរាជ័យ 율법과 종교의 길도 아니죠. ហើយសម្រាប់ផ្លូវមួយទៀតគឺផ្លូវតាមរយៈសាសនាតាមរយៈការគ្រប់សាសនាគ្រប់ក្រឹតវិន័យហ្នឹងក៏វាមិនមែនជាផ្លូវទៅរកសេចក្តីសង្គ្រោះដែរ 종교인들도 실패했습니다. អញ្ចឹងហើយបានពួកអ្នកគ្រប់សាសនាអ្នកកាន់សាសនាហ្នឹងពួកគេក៏បរាជ័យដែរ 즉 도덕과 율법은 길이 아니라고 말씀합니다. អញ្ចឹងមានថាក្រមសីលធម៌និងសាសនាវាមិនមែនជាផ្លូវដែលនាំយើងទៅរកសេចក្តីសង្គ្រោះទេ 율법 외에 나타난 길이 한 가지 있는데 ក៏ប៉ុន្តែមានផ្លូវផ្សេងមួយទៀតដែលក្រៅពីក្រឹតវិន័យ 그게 바로 이신칭의 즉 믿음으로 말미암아 의롭게 된다라는 것입니다. គឺផ្លូវហ្នឹងគេហៅថារាប់ជាសុចរិតដោយសារជំនឿ 우리 한번 말씀 읽어볼까요? 우리 យើងអាន 예인 ខទីយើងអានព្រះបន្ទូលមែនជួយអានព្រះបន្ទូលមួយ ប៉ុន្តែឥឡូវនេះក្រៅពីក្រឹតវិន័យសេចក្តីសុចរិតផងព្រះដែលមានទាំងក្រឹតវិន័យនិងពួកហោរាធ្វើបន្ទាល់ឲ្យផងនោះបានលេចចេញមកហើយគឺជាសេចក្តីសុចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេ 예, 다시 한번 말씀드리지만 죄인된 인간은 양심이나 도덕으로 인해서 하나님의 의에 이를 수가 없습니다. អញ្ចឹងបើយើងនិយាយម្ដងទៀតមកថាមនុស្សដែលមានបាបដូចមនុស្សមានបាបហ្នឹងគឺពួកគេមិនអាចទទួលបានសេចក្តីសង្គ្រោះដោយសារតែការគោរពសិលធម៌ឬមួយក៏ដោយសារតែការធ្វើអ្វីសមនឹងមនសិការខ្លួនឯងនោះទេ 또 어떤 율법이나 종교 행위를 통해서도 우리가 이룰 수 없습니다. 실패합니다. ហើយសូម្បីតែតាមរយៈក្រឹតវិន័យឬមួយក៏តាមរយៈសាសនាក៏យើងបរាជ័យដែរ 그런 의미에서 우리 믿는 자들이 두 가지 주의해야 될 태도가 있습니다.
ប៉ុន្តែត្រង់ចំណុចនេះសម្រាប់ពួកយើងជាអ្នកជឿគឺយើងមានចំណុចពីរដែលយើងត្រូវតែប្រយ័ត្នប្រយែង 첫 번째는 절망적인 인간에게 긍정의 힘 그런 것을 강조하면 안 됩니다. ទីមួយគឺថាយើងក៏មិនចេះភ្លើងវិជ្ជមានមានដាក់កំណត់វិជ្ជមានកំណត់ល្អហ្នឹងណាដល់មនុស្សដែលអស់សង្ឃឹមដល់មនុស្សដែលគ្មានសង្ឃឹមដូចជាពួកយើងហ្នឹង 예, 종교개혁가 칼빈은 이렇게 말했습니다. គឺលោក Calvin ដែលជាអ្នកបដិវត្តសាសនាគាត់បាននិយាយដូចនេះ 진실 이상의 것을 우리에게 주는 사람들은 우리를 파멸로 이끄는 사람들이다. រៀងពិបាកតិចក៏ប៉ុន្តែយើងអាចយល់បានគឺគាត់និយាយថាអ្នកដែលឲ្យយើងនៅអ្វីដែលលើសពីការពិតជាអ្នកដែលនាំយើងទៅរកសេចក្តីវិនិច្ឆ័យ 우리에게 우리 스스로의 힘으로 싸우라고 가르치는 것은 갈대로 우리를 높이 드는 것 같아서 갈대가 꺾이면 우리들은 떨어지고 만다. ហើយគាត់និយាយទៀតថាការបង្រៀនឲ្យយើងតយកដោយកម្លាំងរបស់ខ្លួនឯងមានតែឲ្យយើងតស៊ូដោយកម្លាំងរបស់ខ្លួនឯងហ្នឹងវាហាក់ដូចជាកំពុងលើកយើងឡើងដោយប្រើដើមត្រែងតែនៅពេលដែលដើមត្រែងនោះបាក់យើងនឹងធ្លាក់ចុះមក 그리고 허망한 사람들이 생각하고 말하는 것들은 모두가 연기와 같다. ហើយគំនិតនិងសម្ដីលឺសម្ដីអួតអាងរបស់មនុស្សដែលគ្មានប្រយោជន៍ហ្នឹងចុងក្រោយវាដូចជាសែងអញ្ចឹង 우리 안에 있는 우리 자신의 것을 찾으라고 강요하고 그리고 사람이 자기를 높이게 하는 것은 사탄의 음성이다. អញ្ចឹងការដែលបង្ខំការដែលមានសម្លេងប្រាប់យើងឲ្យយើងស្វែងរកខ្លួនឯងនៅក្នុងខ្លួនឯងហ្នឹងហើយនឹងការដែលធ្វើឲ្យមនុស្សលើកតម្កើងខ្លួនឯងហ្នឹងតាមពិតអានឹងគឺជាសម្លេងរបស់អរិយសាតាំង 예, 그래서 사랑하는 여러분 우리는 나는 죄인입니다. 내 안에는 선한 것이 없습니다라고 고백을 해야 합니다. អញ្ចឹងហើយសម្រាប់ពួកយើងអ្វីដែលយើងត្រូវធ្វើគឺថាយើងគ្មានអ្វីក្រៅពីសារភាពថាខ្លួនឯងជាមនុស្សគ្មានបាបជាមនុស្សមានបាបហើយសារភាពថាក្នុងយើងគ្មានសេចក្តីល្អសូម្បីតែបន្តិច 이런 사람이 진정으로 은혜를 받은 사람이고 또 참으로 복을 받은 사람들이죠. អញ្ចឹងអ្នកដែលសារភាពបែបហ្នឹងអ្នកហ្នឹងគឺជាមនុស្សដែលទទួលបានពរពិតប្រាកដគឺជាមនុស្សដែលទទួលបានព្រះគុណពិតប្រាកដ 두 번째 주의할 점은 도덕과 율법으로 세상을 변화시키려고 하는 것인데 이것은 실패한다는 것입니다. ជំនួសទី2ដែលយើងត្រូវចាប់អារម្មណ៍ដល់ត្រូវប្រយ័ត្នប្រយែងហ្នឹងគឺថាបើសិនជាយើងចង់ផ្លាស់ប្ដូរពិភពលោកដោយក្រមសីលធម៌ឬក៏ក្រឹតវិន័យយើងនឹងបរាជ័យ 물론 우리가 살아가는 데 있어서 당연히 율법과 도덕 이런 것은 필요한 것들입니다. ក៏ប៉ុន្តែតាមពិតនៅក្នុងជីវភាពរស់នៅរបស់យើងប្រចាំថ្ងៃក្រឹតវិន័យច្បាប់ទម្លាប់ក៏ដូចជាក្រមសីលធម៌ហ្នឹងគឺវាពិតជាចាំបាច់ដែរសម្រាប់ពួកយើង 이 세상에 도덕과 율법이 없으면 무법천지 막 서로 막 정말 질서가 없는 세상이 되겠죠. ហើយបើសិនជានៅលើលោកយើងនៅក្នុងសង្គមយើងអត់មានក្រមសីលធម៌អត់មានក្រមសីលធម៌អត់មានច្បាប់វិន័យទេអញ្ចឹងយើងនឹងទៅជារញ៉េរញ៉ៃ 그러나 율법과 도덕이 우리를 구원에 이르게 하지는 못합니다. ក៏ប៉ុន្តែក្រមសីលធម៌និងក្រឹតវិន័យហ្នឹងវាអាចជួយឲ្យយើងទទួលបានសេចក្តីសង្គ្រោះទេ 율법과 도덕을 강조하는 것은 결국 바리새인을 따라가는 것이고 결국은 실패할 수밖에 없습니다. អញ្ចឹងការដែលសង្កត់ធ្ងន់ទៅលើក្រមសីលធម៌ទៅលើក្រឹតវិន័យហ្នឹងគឺមានថាយើងកំពុងតែដើរតាមផ្លូវរបស់ពួកគណៈផារីស៊ីឯងអញ្ចឹងចុងក្រោយយើងនឹងបរាជ័យ 윤리를 강조하는 그런 것이나 또는 종교적인 금욕 그런 것들은 사람들이 보기에 멋있어 보이고 또 훌륭해 보이기는 합니다. ក៏ប៉ុន្តែការដែលយើងព្យាយាមសង្កត់ធ្ងន់ទៅលើការគោរពសីលធម៌ទៅលើការតំណមិនធ្វើនេះមិនធ្វើនោះយើងមើលទៅវាហាក់ដូចជាល្អហាក់ដូចជាពួកគេនឹងអស្ចារ្យ 캄보디아에도 이제 그 중들이 있고 스님들이 계실 텐데 굉장히 대단해 보이죠. ចឹងនៅខ្មែរយើងគឺយើងមានលោកសង្ឃមានព្រះសង្ឃដែលពួកគាត់ធ្វើតាមបែបសាសនាហ្នឹងចឹងយើងមើលទៅពួកគាត់ហាក់ដូចជាពួកគាត់ពូកែ 하지만 그 길에는 구원이 없습니다. ក៏ប៉ុន្តែផ្លូវដែលពួកគាត់ដើរហ្នឹងវាអត់មានសេចក្តីសង្គ្រោះសម្រាប់ពួកគាត់ទេ 자, 그러면 구원을 받을 수 있는 방법은 도대체 어디에 있을까요? ចឹងសួរថាតើផ្លូវដែលអាចទៅមធ្យោបាយដែលអាចទទួលបានសេចក្តីសង្គ្រោះគឺជាអ្វី 성경에서 말하는 복음이 바로 이신칭의 믿음입니다. អញ្ចឹងដំណឹងល្អដែលព្រះគម្ពីរប្រាប់យើងគឺជាដំណឹងល្អនៃការរាប់ជាសុចរិតដោយសារជំនឿ 로마서 3장 21절 យើងមើលនៅក្នុងគម្ពីររ៉ូម21ខ្ញុំអានប៉ុន្តែឥឡូវនេះក្រៅពីក្រឹតវិន័យសេចក្តីសុចរិត
ផងព្រះបានលេចចេញមកហើយ 율법을 완전히 지켜서 얻는 의가 아니라 다른 방법으로 주어지는 하나님의 의가 나타났다 말합니다. ចឹងព្រះគម្ពីរកំពុងប្រាប់យើងថាមិនមែនយើងអាចទទួលបានសេចក្តីសង្គ្រោះមិនអាចបានសុចរិតដោយសារតែការគោរពក្រឹតវិន័យទេក៏ប៉ុន្តែមានសេចក្តីសុចរិតមួយផ្សេងទៀតរបស់ព្រះជាម្ចាស់បានលេចឡើងមក 이 하나님의 의는 율법과 선지자들에게서 증거를 받은 것입니다. ហើយសេចក្តីសុចរិតនឹងគឺមានតាំងពីមានពួកហោរាជាអ្នកធ្វើបន្ទាល់ឲ្យ 즉 하나님의 의는 갑자기 나타난 것이 아니라 구약 성경의 지지를 받는 구원의 방법이라는 것이죠. ចឹងមានថាសេចក្តីសុចរិតដែលព្រះដែលលេចឡើងមកនឹងមិនមែនវាលេចឡើងមកដោយចៃដន្យអីទេក៏ប៉ុន្តែតាមពិតព្រះជាម្ចាស់បានធ្វើបន្ទាល់ពួកហោរាក្រឹតវិន័យឲ្យបាននិយាយអំពីសេចក្តីសុចរិតនឹងតាំងពីនៅក្នុងគម្ពីរសញ្ញាចាស់មកម្ល៉េះ 그러면 구약 성경에서 지지하는 구약 성경에서 말하는 하나님의 의는 율법 외에 어떤 의를 말하는 것일까요? ចឹងសួរថាក្រឹតវិន័យសេចក្តីសុចរិតដែលមិនមែនជាក្រឹតវិន័យដែលលេចចេញមកហ្នឹងដែលព្រះគម្ពីរសញ្ញាចាស់បានលើកយកមកនិយាយហ្នឹងអាហ្នឹងគឺជាអ្វី 바로 예수 그리스도를 믿음으로 받는 의, 이신칭의 믿음으로 이렇게 되는 것입니다. ចឹងគឺថាវាគឺជាការដែលយើងទទួលបានសេចក្តីសុចរិតដោយសារការជឿលើព្រះយេស៊ូវគ្រីស្ទ 로마서 3장 22절 នៅក្នុងគម្ពីរខ22លក្ខណៈជួយអានមួយ គឺជាសេចក្តីសុចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេ 예수님을 믿음으로 하나님의 의를 받는데 이것이 바로 기독교에서 말하는 구원의 방법입니다. អញ្ចឹងការដែលយើងអាចទទួលបានសេចក្តីសង្គ្រោះគឺដោយសារសេចក្តីជំនឿលើព្រះយេស៊ូវគ្រីស្ទហ្នឹងហើយគឺជាមធ្យោបាយទទួលបានសេចក្តីសង្គ្រោះដែលគ្រីស្ទបរិស័ទដែលគ្រីស្ទៀនចាត់ទុកបាននិយាយ 이것은 매우 굉장히 파격적인 선언입니다. អញ្ចឹងការនិយាយបែបហ្នឹងវាហាក់ដូចជាការប្រកាសមួយដែលខុសពីធម្មតាខុសពីអ្នកដទៃ 왜냐하면 그 어떤 종교도 어떤 사람도 이러한 구원의 길을 말한 적이 없기 때문입니다. ព្រោះថាអត់មានសាសនាណាផ្សេងពីនឹងឬមួយក៏អត់មាននរណាម្នាក់ដែលធ្លាប់និយាយពីរបៀបទទួលបានសេចក្តីសង្គ្រោះដោយវិធីនេះនោះឡើយ 대부분의 종교의 가르침은 전부 착하게 살아야 된다. 우리가 행위로 구원받는다. 천국에 갈 수 있다라고 말하고 있죠. ពីព្រោះថាធម្មតាសាសនាធម្មតាតែប្រាប់យើងថាឲ្យយើងនឹងធ្វើអំពើល្អឲ្យពួកយើងនឹងធ្វើព្យាយាមប្រព្រឹត្តអ្វីម្យ៉ាងដើម្បីឲ្យពួកយើងបានឡើងឋានសួគ៌ 그런데 성경은 그 어떤 종교도 그 누구도 말하지 않았던 구원을 받는 방법, 그 구원의 길을 우리에게 알려주고 있습니다. ក៏ប៉ុន្តែព្រះគម្ពីរបានប្រាប់ពួកយើងពីផ្លូវផ្សេងមួយទៀតនៃការទទួលបានសេចក្តីសង្គ្រោះមិនមែនជាផ្លូវដែលសាសនាផ្សេងនិយាយឬមិនមែនជាផ្លូវដែលនរណាម្នាក់បានធ្លាប់និយាយនោះឡើយ 다시 한번 말씀드리지만 성경에서 말하는 구원을 받는 방법은 오직 예수 그리스도를 믿음으로 의롭게 된다라는 것입니다. អញ្ចឹងបើយើងនិយាយបញ្ជាក់ម្ដងទៀតមកថាព្រះគម្ពីរមធ្យោបាយដែលអាចឲ្យយើងទទួលបានសេចក្តីសង្គ្រោះដែលព្រះគម្ពីរបាននិយាយប្រាប់យើងនឹងគឺមានតែមួយគត់គឺមធ្យោបាយដែលទទួលបានសេចក្តីសុចរិតត្រូវបានរាប់ជាសេចក្តីរាប់ថាជាអ្នកសុចរិតដោយសារតែជំនឿជឿលើព្រះយេស៊ូវ 이것을 신학적인 용어로 칭의라고 말합니다. អញ្ចឹងការដែលរាប់យើងជារាប់ថាជាសេចក្តីសុចរិតដោយសារតែជំនឿហ្នឹងក្នុងពាក្យខាងទេវវិទ្យាគេហៅថាយុត្តិកម្ម 영어로는 justification이라고 말하죠. សម្រាប់ភាសាអង់គ្លេសគឺ justification 우리 로마서 4장을 보면 이신칭의 그 의미를 우리가 아브라함을 통해서 우리가 설명합니다. បើនៅក្នុងយើងមើលនៅក្នុងគម្ពីររ៉ូមជំពូកទី4ក្នុងគម្ពីរកំពុងតែបញ្យល់អំពីការរាប់ជាសុចរិតដោយសារជំនឿនឹងតាមរយៈលោកអាប់រ៉ាហាំ 나중에 4장 우리 말씀 배울 때 자세히 배우고 오늘은 믿음으로 의롭게 여긴다 이것이 무엇인지 간단하게 이해하면 되겠습니다. ថងចំណុចហ្នឹងថ្ងៃហ្នឹងចំណុចហ្នឹងយើងនឹងរៀននៅពេលដែលយើងរៀនដល់ជំពូកទី4ក៏ប៉ុន្តែថ្ងៃនេះយើងនឹងយល់តិចតួចក៏បានដែរយល់ត្រួសអំពី
ពាក្យថាអំពីអត្ថន័យនៃពាក្យថាទទួលបានសេចក្តីរាប់ជាសុចរិតដោយសារសេចក្តីជំនឿ 네, 의롭게 여긴다. 이 칭의는 법정 용어입니다. ការរាប់ជាសេចក្តីសុចរិតរាប់ថាជាសុចរិតហ្នឹងគឺជាពាក្យយុត្តិកម្មហ្នឹងគឺជាពាក្យខាងពាក្យច្បាប់ 네, 칭의는 우리가 도덕적으로 의롭다 이렇게 인정하는 것이 아니라 법정에서 법적으로 의롭다 이렇게 선포하는 것입니다. ចឹងយុត្តិកម្មហ្នឹងវាមិនមែនគ្រាន់តែជាការទទួលស្គាល់ថាយើងនឹងសុចរិតដោយសារយើងគោរពសិលធម៌នោះទេក៏ប៉ុន្តែវាគឺជាការប្រកាសរបស់ច្បាប់ប្រកាសថាយើងសុចរិតថានរណាម្នាក់សុចរិត 네, 좋은 예는 아니지만 여러분의 이해를 돕기 위해서 한 가지 예를 들어보겠습니다. យើងមានឧទាហរណ៍មួយប្រហែលជាមិនសូវល្អក៏ប៉ុន្តែដើម្បីទាំងអស់គ្នាយល់ពីពាក្យហ្នឹងយើងនឹងលើកឧទាហរណ៍ 어떤 사람이 이제 큰 죄를 지었어요. 근데 돈이 많아요. 그래서 변호사를 고용해서 재판을 하게 됐습니다. ចឹងមានមនុស្សម្នាក់ហ្នឹងគាត់ប្រព្រឹត្តល្មើសហើយក៏ប៉ុន្តែគាត់មានលុយអញ្ចឹងហើយពេលហ្នឹងគាត់ក៏ជួលមេធាវីមួយមកកាន់ក្តីឲ្យគាត់ 근데 이 변호사가 이제 실력이 있어서 변호를 잘했고 판사로부터 무죄 선언을 받았습니다. ចឹងដោយសារមេធាវីរបស់គាត់ហ្នឹងប្រកែកមានសមត្ថភាពអញ្ចឹងហើយគាត់កាន់ក្តីឲ្យកូនក្តីរបស់គាត់ហ្នឹងចុងក្រោយចៅក្រមបានកាត់ទោសថាអ្នកដែលធ្វើខុសហ្នឹងអត់មានទោសអីទៀតទេ 분명히 이 사람은 죄인인데 죄를 지었는데 판사가 무죄라고 이제 선언을 하면 그는 법적으로 무죄가 됩니다. ចឹងទោះបីជាគាត់នឹងជាមនុស្សធ្វើខុសគាត់នឹងជាអ្នកទោសក៏ដោយគាត់ធ្វើខុសហើយក៏ដោយក៏ប៉ុន្តែដោយសារច្បាប់បានប្រកាសថាគាត់គ្មានទោសទេអញ្ចឹងខាងផ្លូវច្បាប់គឺគាត់គ្មានទោសអីទាំងអស់ 그런데 우리는 사실 하나님 앞에서 죄인이잖아요. គឺសម្រាប់ពួកយើងនៅចំពោះមុខព្រះជាម្ចាស់ពួកយើងគឺជាមនុស្សមានបាប 그래서 이 승인은 그리스도를 믿는 우리를 그 예수님의 속죄로 말미암아서 하나님께서 의롭다라고 선언해 주시는 것입니다. អញ្ចឹងដូចគ្នាអញ្ចឹងយុត្តិកម្មសម្រាប់ពួកយើងដែលហៅថារាប់យើងជាសុចរិតដោយសារសេចក្តីជំនឿនឹងគឺមានន័យថាព្រះជាយើងមានបាបអីក៏ប៉ុន្តែដោយសារតែការលួចបាបរបស់ព្រះយេស៊ូវហើយដោយសារយើងជឿលើការហ្នឹងយើងត្រូវបានព្រះអង្គប្រកាសថាយើងជាមនុស្សសុចរិត 그러므로 어떤 사람이 예수님을 믿은 다음에도 그 사람이 뭐 갑자기 착해지거나 갑자기 변화된 모습이 안 보일 수 있어요. ក៏ប៉ុន្តែទោះបីជាអញ្ចឹងក៏ដោយគឺមានអ្នកខ្លះគាត់ជឿព្រះអង្គហើយក៏ដោយជឿព្រះហើយក៏ដោយក៏ប៉ុន្តែគាត់អត់បានទៅជាមនុស្សល្អភ្លាមទេ 그 사람은 아직 죄인된 모습이 있다 할지라도 하나님께서는 하나님 예수님을 믿는 자들을 향해서 의롭다라고 선포해 주십니다. អញ្ចឹងទោះបីជានៅពេលយើងជឿព្រះអង្គហើយយើងនៅតែជាមនុស្សមានបាបយើងនៅតែធ្វើខុសអញ្ចឹងក៏ប៉ុន្តែគឺព្រះជាម្ចាស់ប្រកាសតែម្ដងថាយើងគឺជាមនុស្សសុចរិត 네, 하나님의 자녀이기 때문에 그렇게 의롭다라고 불러주시는 거죠. អញ្ចឹងដោយសារតែយើងជាកូនរបស់ព្រះអង្គតែព្រះអង្គទទួលយើងជាកូនសួនភ្លាមអញ្ចឹងឲ្យព្រះអង្គប្រកាសប្រាប់ហៅប្រកាសថាយើងជាមនុស្សសុចរិតទាំងយើងមានបាបនៅឡើយ 그러면 사람들이 오해할 수 있습니다. 그리스도인이 엉망으로 살아도 믿기만 하면 구원받는 거예요? អញ្ចឹងពេលហ្នឹងនឹងមានអ្នកខ្លះគាត់យល់ច្រឡំហើយគាត់ថាអញ្ចឹងទោះបើពួកគ្រីស្ទៀនពួកដែលជឿព្រះហ្នឹងគាត់រស់នៅមិនសមរម្យអញ្ចឹងឲ្យតែគាត់ជឿគាត់ទទួលបានសេចក្តីសង្គ្រោះហើយឬ 사실 이러한 오해를 하는 이유는 많은 그리스도인들이 복음대로 살지 않기 때문이죠. មូលហេតុដែលធ្វើឲ្យអ្នកដតីគាត់យល់ច្រឡំបែបហ្នឹងព្រោះថាមានគ្រីស្ទៀនជាច្រើនពួកគាត់មិនរស់តាមដំណឹងល្អនោះឡើយ 가장 큰 실수는 이신칭의가 복음의 전부인 것처럼 그렇게 생각한다는 것입니다. ចឹងការយល់ច្រឡំធំបំផុតគឺថាការដែលយល់ច្រឡំថាការរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងវាគឺជាអ្វីៗគ្រប់យ៉ាងនៅក្នុងដំណឹងល្អ 그게 왜 그랬냐면 종교개혁을 일으켰던 루터가 로마 카톨릭의 한 거에서 오직 믿음으로 구원을 받는다 이것만 강조하다 보니까 삶이나 행위에 대해서는 상대적으로 무시하는 그런 결과가 나아진 것입니다. ចឹងមូលហេតុដែលធ្វើឲ្យមានការយល់ច្រឡំហ្នឹងវាតកតងនឹងប្រវត្តិសាស្ត្រគឺនៅក្នុងសម័យការបដិវត្តសាសនាដែលរុទ្ធហ្នឹងគាត់មនុស្សម្នាក់ហ្នឹងគាត់ធ្វើការបដិវត្តសាសនាហ្នឹងពេលហ្នឹងគាត់ដើម្បីប្រឆាំងជាមួយនឹងកាតូលិករ៉ូម៉ាំងគាត់បានសង្កត់ធ្ងន់ថាមានតែក្តីជំនឿមួយប៉ុណ្ណោះ
អញ្ចឹងមានថាគាត់នៅពេលហ្នឹងវាជាលទ្ធផលធ្វើឲ្យមនុស្សជាច្រើនយល់ច្រឡំថាមានតែក្តីជំនឿក៏គ្រប់គ្រាន់ដែរអញ្ចឹងការប្រព្រឹត្តអីផ្សេងហ្នឹងវាអត់សំខាន់ទេ 이에 대해서 칼빈은 뭐라고 말했냐면 믿음과 행위가 둘 다 중요하다. 즉 어느 누구도 중생함이 없이는 그리스도의 의를 입을 수 없다라고 말했습니다. អញ្ចឹងនៅមានគាត់ម្នាក់ទៀតនឹងឈ្មោះ Calvin ហ្នឹងគឺគាត់បាននិយាយថាទាំងអ្នកណាក៏ដោយបើមិនបានរស់ជាថ្មីមិនអាចទទួលបានសេចក្តីសុចរិតរបស់ព្រះគ្រីស្ទទេ 예, 즉 중생한 사람, 즉 새롭게 태어난 사람은 칭의, 의롭다함을 얻기 때문에 또 새로 태어났으면 자라난다라는 것이죠. អញ្ចឹងបើមានន័យថាអ្នកដែលរស់នៅជាអ្នកដែលកើតជាថ្មីមានន័យថាអ្នកដែលកើតជាថ្មីនៅក្នុងសេចក្តីជំនឿហ្នឹងគឺគាត់នឹងត្រូវបានរាប់ជាសុចរិតអញ្ចឹងហើយគាត់នឹងកើតមកអញ្ចឹងហើយគាត់ត្រូវតែធំធាត់នៅក្នុងក្តីជំនឿ 이 칭의, 즉 의롭다함을 받는 것은 하나의 그냥 교리가 아니라 또 복음의 전부가 아니라는 것입니다. អញ្ចឹងមានថាការរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងវាមិនមែនជាគោលលទ្ធិមួយទេហើយវាក៏មិនមែនជាមិនមែនជាដំណឹងល្អទាំងមូលដែរ 오늘 성경 본문은 칭의에 대해서 말하지만 로마서 6장은 그리스도와의 연합을 말하고 있습니다. ចឹងនៅក្នុងគម្ពីរថ្ងៃហ្នឹងគឺនិយាយអំពីការរាប់ជាសុចរិតដោយសារជំនឿក៏ប៉ុន្តែក្នុងគម្ពីរជំពូកទី6ក៏បាននិយាយមួយផ្នែកទៀតគឺនិយាយអំពីចំណុចការចងសម្ព័ន្ធជាមួយព្រះគ្រីស្ទ 즉 우리가 예수님의 십자가와 부활과 연합했고 새롭게 태어났으며 하늘나라에 소속되었다라고 말합니다. ចឹងមានថាគឺនៅក្នុងគម្ពីរជំពូកទី6ហ្នឹងបាននិយាយថាយើងបានរួមសម្ព័ន្ធជាមួយព្រះគ្រីស្ទនៅជើឆ្កាងក្នុងការរស់ឡើងវិញអញ្ចឹងហើយយើងនឹងបានរស់ឡើងវិញរស់ជាថ្មីហើយយើងខ្លាចជាមនុស្សនៃនគរឋានសួគ៌ 또 우리 로마서 8장은 성령님이 우리 안에 거하신다라고 말하고 있습니다. ហើយចំណែកឯក្នុងជំពូកទី8បាននិយាយបន្ថែមទៀតថាគឺពួកយើងរស់នៅក្នុងព្រះវិញ្ញាណបរិសុទ្ធ 즉 우리가 성령을 따라 살 때 성령의 열매를 맺고 또 율법의 요구를 이룰 수 있다라고 말씀합니다. គឺមានន័យថាបើយើងរស់តាមព្រះវិញ្ញាណបរិសុទ្ធយើងនឹងបានបង្កើតផលនៃព្រះវិញ្ញាណបរិសុទ្ធហើយយើងនឹងអាចសម្រេចតាមតម្រូវការទាមទាររបស់ក្រឹតវិន័យ 즉 우리가 구약 신약을 다 봐야 되는 것처럼 로마서를 볼 때도 3장, 4장, 6장, 8장 전체적으로 다 보고 우리가 정확하게 이해를 해야 되는 거예요. ចឹងបើនិយាយទៅមានថានៅពេលយើងអានគម្ពីរយើងត្រូវតែអានគម្ពីរសញ្ញាចាស់ផងសញ្ញាថ្មីផងដូចគ្នានៅពេលយើងអានគម្ពីររ៉ូមយើងត្រូវតែអានគម្ពីរមិនមែនអានតែមួយជំពូកហើយទទួលថាអូមួយជំពូកនោះគឺត្រូវទាំងអស់ហេយើងត្រូវអានជំពូក3ផងជំពូក4ផងជំពូក5ផងដើម្បីឲ្យយើងយល់អត្ថន័យរួមទាំងអស់ 즉 기독교에서 말하는 복음은 인간이 자기의 힘으로 어떤 율법을 지켜서 구원을 받을 수 없다라고 분명히 말하고 있고요. អញ្ចឹងអ្វីដែលសំខាន់គឺថាដំណឹងល្អដែលពួកយើងដែលខាងគ្រីស្ទាននិយាយហ្នឹងគឺថាមានតែទទួលបានមានតែក្តីជំនឿមួយគត់ដែលអាចធ្វើឲ្យយើងទទួលបានសេចក្តីសង្គ្រោះ 그래서 예수님께서 이 땅에 오셨고 십자가와 부활을 통해서 우리를 구원하셨다. 그 놀라운 일을 선포하고 있습니다. ហេតុនេះហើយបានជាពួកយើងបានជាព្រះយេស៊ូវបានយាងមកផែនដីនេះហើយទ្រង់បានសង្កត់លើឈើឆ្កាងហើយបានរស់ឡើងវិញហើយយើងកំពុងតែប្រកាសអំពីដំណឹងល្អនេះឯង 성경에서 말하는 올바른 복음은 칭의, 의롭다함을 받는다, 중생, 거듭났다, 성화, 하나님을 닮아간다. 이것들 모든 것을 합해서 말한 것이지 칭의 하나만 말하지 않습니다. ចឹងដំណឹងល្អដែលព្រះគម្ពីរនិយាយហ្នឹងមិនមែនវាមាន3គឺមានមិនមែនមាន3ទេមានច្រើនគឺក្នុងហ្នឹងវាមានការរាប់ជាសុទ្ធដោយសារសេចក្តីជំនឿមានការរស់កើតជាថ្មីនិងការគេហៅសន្តោបនីយកម្មគឺមានថាការខ្លាចដូចជាព្រះជាម្ចាស់ម្ដងបន្តិចហ្នឹងអញ្ចឹងអាការទាំងអស់ហ្នឹងវាសរុបចូលគ្នាទាំងអស់បានហៅថាដំណឹងល្អមិនមែនជាផ្នែកអញ្ចឹងមិនមែនមានន័យថាការរាប់ជាសុចរិតហ្នឹងមិនមែនជាអ្វីដែលទាំងអស់នៃក្រឹតវិន័យនៃដំណឹងល្អនោះទេ 그래서 지난번에 말씀드린 대로 믿는 자는 오래 참고 또 선을 행하고 하늘의 것을 추구함으로 심판날의 영생을 얻는 자다라고 말했습니다. ចឹងដូចយើងបាននិយាយលើកមុនម្ដងហើយថាអ្នក
អ្នកដែលជឿគឺត្រូវតែមានការស៊ូទ្រាំអត់ធ្មត់ហើយប្រព្រឹត្តអំពើល្អហើយស្វែងរកអ្វីដែលនៅនគរឋានសួគ៌ 예, 하나님께서 그렇게 믿는 자들을 향해서 하늘 나라에 합당한 존재다, 의롭다라고 선언해 주시는 것이죠. អញ្ចឹងព្រះជានៅពេលដែលយើងធ្វើនៅពេលដែលមនុស្សធ្វើអញ្ចឹងព្រះជាម្ចាស់នឹងប្រកាសទៅកាន់ម្នាក់នឹងថាម្នាក់នឹងស័ក្តិសមនឹងនគរឋានសួគ៌អ្នកនឹងសុចរិតអញ្ចឹងហើយហ្នឹងគេហៅថាការរាប់ជាសុចរិតដោយសារសេចក្តីជំនឿ 그래서 우리가 나 의롭게 받았다 이것만 강조하지 않고 우리가 삶까지 생각하기 때문에 진정으로 복음을 믿는 사람은 엉망으로 살지 않습니다. អញ្ចឹងការដែលយើងថាយើងទទួលបានសេចក្តីសង្គ្រោះដោយសារសេចក្តីទទួលបានការរាប់ជាសុចរិតដោយសារសេចក្តីជំនឿសេចក្តីសង្គ្រោះហើយពេលហ្នឹងយើងដឹងពីដំណឹងល្អហើយពេលហ្នឹងយើងប្រកាសជាមិនរស់នៅផ្ដេសផ្ដាសនោះឡើយ 예, 또 한 가지 또 예를 잠깐 들어보겠습니다. យើងអាចលើកឧទាហរណ៍មួយទៀត 어떤 왕이 오랫동안 아들이 없었어요. គឺមានស្ដេចមួយគាត់អត់មានកូនទេ 나이가 정말 많이 មានកូនទេ 들어서 아들을 낳았습니다. ក៏ប៉ុន្តែនៅពេលដែលគាត់ចាស់ហើយទៅគាត់បានកូនប្រុសមួយ 왕은 얼마나 기분이 좋았을까요? យើងសួរថាតើគាត់សប្បាយចិត្តប៉ុណ្ណាទៅ 아들이 지금은 너무 어리지만 분명히 자녀가 이제 커서 자기 뒤를 이어서 왕이 될 것을 기대합니다. អញ្ចឹងគាត់មិនតែនៅពេលហ្នឹងកូនគាត់នៅតូចនៅឡើយមិនក៏ប៉ុន្តែស្ដេចហ្នឹងគាត់ប្រកាសជារំពឹងទុកថាថ្ងៃណាមួយកូនគាត់នឹងធំហើយខ្លាចជាព្រះរាជបុត្រាមួយ 하지만 이 왕자는 아직 뭐 말도 잘 못할 수 있고 사고치고 또 왕이 될 만한 자격이 없어 보일지도 몰라요. ក៏ប៉ុន្តែប្រហែលជាពេលហ្នឹងកូនស្ដេចហ្នឹងគាត់នៅជាកូនក្មេងនៅឡើយនៅបកនៅធ្វើខុសនៅឡើយប្រហែលជាគាត់មិនទាន់គ្រប់គ្រាន់ខ្លាចជាតែត្រូវខ្លាចជាស្ដេចទេ 그러나 이 왕의 아들은 분명히 왕의 핏줄을 이어받았기 때문에 시간이 지나면 점차 왕의 자질을 갖고 분명히 왕이 될 것입니다. ក៏ប៉ុន្តែសម្រាប់កូននឹងដោយសារតែគាត់មានសាច់ឈាមរបស់ស្ដេចនឹងអញ្ចឹងថ្ងៃក្រោយពេលដែលគាត់ធំឡើងគាត់ប្រកាសជានឹងខ្លាចជាស្ដេច 이와 같이 우리가 예수님을 믿을 때 우리가 중생, 새롭게 태어나서 하나님의 아들이 됩니다. អញ្ចឹងដូចគ្នាអញ្ចឹងពេលយើងជឿព្រះយេស៊ូវហើយយើងបានកើតជាថ្មីហ្នឹងមានថាយើងកើតជាថ្មីដូចកូនក្មេងមួយដែលកើតថ្មីនៅក្នុងក្តីជំនឿ 예수님을 믿어도 새롭게 태어나도 우리가 아직 이미 어리기 때문에 우리는 작은 돌뿌리, 즉 죄에도 쉽게 넘어질 수가 있습니다. ចឹងដោយសារតែយើងកើតជាថ្មីនៅក្នុងព្រះអង្គតែយើងនៅតូចនៅឡើយនៅសោយនៅឡើយអញ្ចឹងហើយសូម្បីតែអំពើបាបតូចក៏អាចធ្វើឲ្យយើងដួលដែរ 하지만 우리 안에 성령님이 계시기 때문에 성령님이 도와주셔서 우리는 날마다 믿음이 성장해 갈 것입니다. ក៏ប៉ុន្តែដោយសារតែព្រះវិញ្ញាណបរិសុទ្ធនៅក្នុងយើងអញ្ចឹងព្រះអង្គនឹងជួយយើងអញ្ចឹងហើយយើងនឹងបានរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃ 그래서 우리 그리스도인들은 아직은 죄를 이길 능력이 없지만 하나님께서는 우리를 향해서 그래 너는 나의 자녀다, 의롭다라고 선언해 주시는 것이죠. អញ្ចឹងហើយដោយសារតែយើងជាគ្រីស្ទានមែនក៏ប៉ុន្តែយើងនៅសោយនៅឡើយយើងអត់ទាន់បានឈ្នះអំពើបាបទាំងអស់នៅឡើយក៏ប៉ុន្តែព្រះជាម្ចាស់បានហៅយើងថាយើងសុចរិតហៅយើងថាជាកូនព្រះអង្គ 어떤 그리스도인이 정말 의로움을 받았는가 그것을 알려면 그 사람의 열매를 보면 알 수가 있습니다. ចឹងតើយើងអាចដឹងថាគ្រីស្ទានឬអ្នកជឿព្រះអង្គមួយណាដែលគាត់ពិតជាអ្នកដែលសុចរិតពិតប្រាកដមែនយើងអាចមើលលើផលផ្លែរបស់គាត់មានថាមើលលើលទ្ធផលរបស់គាត់ 그가 죄를 지어도 회개하고 하나님 앞에 더 가까이 나가는지 믿음이 성장해 가는지를 보면 알 수가 있습니다. ចឹងយើងមើលថាតើនៅពេលដែលគាត់ធ្វើខុសគាត់បានប្រែចិត្តហើយគាត់ខិតទៅចិត្តព្រះជាម្ចាស់ឬក៏អត់គាត់បានត្រឡប់ទៅក្បែរព្រះជាម្ចាស់ឬក៏អត់យើងអាចដឹងហើយយើងមើលអញ្ចឹងទៅយើងអាចដឹងថាគាត់ជាមនុស្សជាអ្នកសុចរិតពិតប្រាកដឬក៏អត់ហើយ 말로는 믿는다고 고백을 하는데 그의 삶이 성장함이 없다라면 분명히 문제가 있는 것이죠. ចឹងបើសិនជាមានអ្នកខ្លះគាត់និយាយថាគាត់ជឿតែក៏ប៉ុន្តែនៅពេលមើលជីវិតរបស់គាត់អត់មានការរីកចម្រើននៅក្នុងក្តីជំនឿសោះអញ្ចឹងមានថាគាត់មានបញ្ហាហើយ 다시 한번 정리하면 어떤 사람이 믿음으로 의롭다함을 받았다면 그 사람은 이미 중생한 사람, 즉 새롭게 태어난 사람입니다. ចឹងបើយើងសរុបសេចក្តីមកអ្នកដែលត្រូវបានរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងមានថាអ្នកហ្នឹងគាត់បានកើតជាថ្មីហើយមានថាកើតជាថ្មីនៅក្នុងសេចក្តីជំនឿហើយ 그는 내적으로 성화가 시작된 사람입니다.
អញ្ចឹងនៅខាងក្នុងរបស់ពួកគាត់នឹងមានការប្រែដូចជាព្រះជាម្ចាស់ម្ដងបន្តិច 그는 성령님의 도우심을 받아서 그 율법의 요구를 이루어가는 성숙한 사람으로 이제 성장을 시작한 사람입니다. អញ្ចឹងគាត់គឺជាអ្នកដែលចាប់ផ្ដើមចាស់ទុំម្ដងបន្តិចដោយសារតែព្រះជាម្ចាស់បានជួយដោយសារតែព្រះវិញ្ញាណបរិសុទ្ធបានជួយឲ្យគាត់បំពេញតាមតម្រូវការរបស់ក្រឹតវិន័យ 예수님처럼 완벽할 수 없고 예수님처럼 닮아가려고 노력하는 것이죠. អញ្ចឹងគាត់នឹងមិនអាចដូចជាព្រះយេស៊ូវតែម្ដងព្រះយេស៊ូវទេក៏ប៉ុន្តែគាត់មានចិត្តមួយចង់ព្យាយាមចង់ឲ្យខ្លួនឯងខ្លាចដូចជាព្រះយេស៊ូវម្ដងតិច 네, 로마서에서 말하는 이신칭의 믿음으로 의롭게 된다는 것은 바로 이런 의미에서 말하고 있는 것입니다. អញ្ចឹងការដែលគម្ពីររ៉ូមនិយាយអំពីការរាប់ជាសុចរិតដោយសារសេចក្តីជំនឿនឹងគឺមានន័យបែបនឹងឯង 자, 마지막 결론. 자, 이 신칭의는 기독교의 특징을 가장 잘 나타내는 그런 교리입니다. អញ្ចឹងការរាប់ជាសុចរិតដោយសារសេចក្តីជំនឿនឹងគឺជាគោលលទ្ធិមួយដែលបង្ហាញពីលក្ខណៈពិសេសរបស់គ្រីស្ទានយ៉ាងច្បាស់ 종교는 우리가 의롭게 되기 위해서 우리가 무엇인가를 해야 된다고 값을 치러야 된다라고 그렇게 가르칩니다. សាសនាបរិញ្ញាពួកយើងថាបើយើងចង់បានសេចក្តីសង្គ្រោះយើងត្រូវតែធ្វើអ្វីមួយយើងត្រូវតែធ្វើអ្វីឲ្យសងនឹងសេចក្តីសង្គ្រោះទើបយើងអាចបានវា 그러나 기독교의 의는 그냥 값없이 와서 구원을 받으라라고 말씀하죠. ក៏ប៉ុន្តែសម្រាប់គ្រីស្ទានសម្រាប់គ្រិស្តសាសនាគឺប្រកាសប្រាប់ពួកយើងថាឲ្យពួកយើងមកទទួលយកសេចក្តីសង្គ្រោះដោយមិនមានថ្លៃឈ្នួលអ្វីឡើយ 이게 바로 이신칭의입니다. នេះឯងដែលគេហៅថាការរាប់ជាសុចរិតដោយសារជំនឿ 이신칭의는 내가 할 일이 없습니다. សម្រាប់ការរាប់ជាសុចរិតដោយសារជំនឿនឹងគឺពួកយើងសម្រាប់ខ្លួនយើងជាមនុស្សនឹងយើងអត់មានអីត្រូវធ្វើទេ 그냥 믿기만 하면 됩니다. អ្វីយើងត្រូវធ្វើគឺគ្រាន់តែជឿទៅបាន 예, 우리는 하나님이 준비하신 것을 그냥 믿기만 하면 됩니다. គឺយើងគ្រាន់តែជឿនៅអ្វីដែលព្រះជាម្ចាស់បានត្រៀមសម្រាប់យើង 예, 그리스도 안에 모든 것이 다 있죠. នៅក្នុងព្រះគ្រីស្ទគឺមានអ្វីៗគ្រប់យ៉ាងទាំងអស់ 이것이 바로 하나님께서 우리에게 주시는 은혜이고 선물입니다. នឹងហើយវាគឺជាព្រះគុណនិងជាកាដូដែលព្រះជាម្ចាស់ប្រទានឲ្យយើង 예, 루터와 칼빈이 이 진리를 깨닫고 종교개혁을 일으켰던 것이 ចឹងដូចជាលោក Calvin លោក Luther ហ្នឹងគឺគាត់បានដឹងពីសេចក្តីពិតហ្នឹងទៅគាត់បានធ្វើការបដិវត្តសាសនា 여러분도 이 이신칭의의 복음으로 말미암아서 사망의 어두움의 길에 구원의 빛을 비추는 그런 사람들이 되기를 예수님의 이름으로 축복합니다. ចឹងខ្ញុំសូមប្រសិទ្ធពរដល់ទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវឲ្យតាមរយៈការដែលទទួលបានការរាប់ជាសុចរិតដោយសារសេចក្តីជំនឿនឹងឲ្យទាំងអស់គ្នាខ្លាចជាពលឺនៅក្នុងផ្លូវនៃផ្លូវដែលងងឹតហើយយើងបានទទួលបានសេចក្តីសង្គ្រោះ 네, 아멘. 기도하겠습니다. យើងអធិដ្ឋាន 오늘 우리는 복음 중에 이신칭의에 대해서 배웠습니다. ថ្ងៃហ្នឹងយើងបានរៀនអំពីចំណុចការរាប់ជាសេចក្តីសុចរិតដោយសារជំនឿ 어떤 사람도 하나님 앞에서 그 어떤 행위를 가지고 의롭다함을 받을 수 없습니다. អ្នកណាក៏ដោយពួកគេមិនអាចរាប់ជាសុចរិតដោយសារតែទង្វើដែលពួកគេធ្វើនោះឡើយ 오직 하나님께서 예수님을 통해서 우리에게 보여주신 놀라운 일, 그 십자가 사랑을 믿을 때 우리가 의롭게 될 수 있습니다. មានតែយើងជឿលើឈើឆ្កាងរបស់ព្រះយេស៊ូវព្រះជាម្ចាស់ក្តីស្រឡាញ់នៃឈើឆ្កាងនិងកិច្ចការដែលព្រះជាម្ចាស់បានធ្វើសម្រាប់ពួកយើងទៅយើងត្រូវបានរាប់ជាសុចរិត 하나님께서 믿는 자들을 향해서 의롭다라고 선언해 주십니다. ព្រះជាម្ចាស់នឹងប្រកាសទៅកាន់អ្នកដែលជឿថាអ្នកទាំងអស់គ្នាជាមនុស្សសុចរិត 하나님, 우리는 죄인이었는데 하나님께서 우리를 자녀 삼아 주셔서 감사드립니다. ព្រះពុទ្ធបិតាពួកយើងគឺជាមនុស្សមានបាបក៏ប៉ុន្តែព្រះអង្គបានទទួលពួកយើងជាកូនស្គនភ្នែរបស់ទ្រង់គូសូមអរព្រះគុណព្រះអង្គ 하나님께서 우리에게 가장 큰 사랑, 은혜, 선물을 주셔서 진심으로 감사합니다. អរគុណទ្រង់អស់ពីចិត្តដែលទ្រង់បានប្រទានក្តីស្រឡាញ់ដ៏អស្ចារ្យព្រះគុណនិងអំណោយជាច្រើនសម្រាប់ពួកយើង 하나님, 우리로 하여금 이
이 의심층의 믿음을 가지고 날마다 살아가도록 주님 도와주십시오. សូមទ្រង់បានជួយឲ្យពួកយើងរស់នៅដោយពឹងអាងលើក្តីជំនឿដែលថាដែលរាប់ជាសេចក្តីសុចរិតដោយសារជំនឿ 그리고 우리가 믿음만 있다고 그렇게 착각하지 않게 하시고 하나님을 사랑하는 자로서 또 합당한 삶을 살게 하옵소서. ហើយសូមកុំឲ្យពួកយើងយល់ច្រឡំថាមានតែជំនឿមួយប៉ុណ្ណោះតែសូមឲ្យពួកយើងបានស្រឡាញ់ទ្រង់ហើយឲ្យពួកយើងបានរស់នៅក្នុងជីវិតដែលស័ក្តិសមជាកូនសួនជារបស់ព្រះអង្គ 감사드리며 예수님의 이름으로 기도합니다. គុណអរព្រះគុណទ្រង់គុណថ្វាយការអធិដ្ឋានក្នុងព្រះនាមព្រះអង្គព្រះយេស៊ូវគ្រីស្ទ អាមែន អាមែន 네, 아멘.